ថ្ងៃនេះព្រះអង្គមិនដែរព្រះអង្គមានអារម្មណ៍មិនដែរថ្ងៃនេះសប្បាយចិត្តសប្បាយយ៉ាងម៉េចខ្លះរឿងបង5អង្គបុគ្គលអញ្ចឹងព្រះអង្គមានគិតទេថាព្រះអង្គ5អង្គបុគ្គលទៀតហ្នឹងគឺអាចនឹងមកប៉ណ្ណបច្ច័យមួយព្រះអង្គហើយបងហើយព្រះអង្គមានសង្ឃឹមហ៎មានព្រះអង្គបច្ចុប្បន្នបានហើយ1ហើយមូលហេតុអីបានជាព្រះអង្គបុគ្គលចង់បុគ្គលមូលហេតុអីឃើញគង់សាហាចង់គង់សិហាបួសចង់បួសដែរឃើញលោកគង់សិហាបួសចង់បួសដែរអូសពីជាយាវិវានយ៉ាងតសំអចង្រៃជួនទាំងឡាយប្រាចាញ់គឺថាចូលឲ្យជាវិងចេញឆ្ងាយទៅសាបរកគវិញ្ញាណតបាទជំរាបសួរញាតញោមពុទ្ធបរិស័ទទាំងអស់ថ្ងៃនេះគឺនៅវត្តលោកគង់សិហាមានបំបួសកូននាគហើយខ្ញុំនឹងជំរាបទូសួរទៅព្រះអង្គឡុងសភៈដែលជាបច្ចាអតកាដើម្បីដឹងអំពីដំណើរការនឹងមូលហេតុនៃការបំពោះព្រះអង្គម្ចាស់កណាឃើញថាថ្ងៃនេះមានកម្មវិធីបនបំពោះកលបត់ព្រះអង្គតើបំពោះប្រមាណអង្គណាគាត់ម្ចាស់អឺនៅថ្ងៃទីនៅថ្ងៃនេះគឺយើងបំពោះចំនួន5ព្រះអង្គទីព្រះអង្គខាងនេះដេញទៅក្រោមទៅហើយ5អង្គហ្នឹងតើមេដាបៃតាឬក៏ញាតិញោមរបស់លោកមកទេគាត់អឺមកខ្លះមិនមកខ្លះដោយសារតែគាត់សិតតែកំព្រាសត្វតកព្រានេះមកតែម្ដាយដសារកំព្រាឪពុកនោះមកអត់មកទាំងឪពុកអត់មកទាំងម្ដាយដសារតែម្ដាយក្លាប់ឡានស្លាប់ហើយឪពុកក៏បានចាក់ចេញទៅតាំងពីនៅតូចអូហើយមួយទៀតនោះមកតែយាយហើយអញ្ចឹងទៅអត់ឪពុកម្ដាយអត់មកទេនោះយាយគាត់ថានោះឯងទៅទៀតចាងគណាសំភារព្រះអង្គចន្ទីមកតែឪពុកម្ដាយអត់មកទេហើយនោះមកតែម្ដាយឪពុកអត់មកទេគណាបងកម្មវិធីបំពោះហ្នឹងគឺថាមានតែនៅក្នុងខែវស្សាហ្នឹងទេឬក៏មិនអឺវាអាស្រ័យទៅលើយើងមានក្មេងបួសយើងអត់បន្តែកថានៅក្នុងវស្សាហ្នឹងបើយើងមានក្មេងបួសបួសរត់តែល្អគណាយើងបានសិក្សារយៈពេល3ខែហ្នឹងគឺនឹងក្នុងវស្សាហ្នឹងគណាបងតើមុនពេលបំពោះតើសាមណេរត្រូវបំពេញលក្ខខណ្ឌមិនខ្លះអឺមុនពេលបំពោះទីមួយយើងត្រូវសិក្សាធរបួសហ្នឹងឲ្យចប់ណាហើយធរអត់ទេមានន័យថាអច្ចយៈថាហ្នឹងឲ្យចប់កណាដើម្បីយើងឆាន់បាយគេយើងត្រូវសូត្រកណាហើយទី3នោះគឺយើងត្រូវរៀនសុំសិលហើយរៀនទាំងការដេកដើរឆ្លងអង្គហ្នឹងឲ្យសមបែបបាត់ទៅជាប្រសងកណាព្រះអង្គកូននាគទាំង5ហ្នឹងបានពេលម្សិលមិញនៅអ្នកណឡាយទេគឺ5នាក់ប៉ុន្តែថ្ងៃនេះគឺ5អង្គទៅហើយការដែលមករៀនប្របលក្ខខណ្ឌនិងវិន័យទាំងអស់ហ្នឹងគឺត្រូវមកនៅវត្តគុណណាមកនៅវត្តมันអាចថារៀននៅតែចាំដល់ថ្ងៃចាំមកបួសទេអត់ទេដោយសារតែចឹងអត់ស៊ាំជាមួយនឹងការរស់នៅក្នុងវត្តកណាហើយមួយទៀតមិញហ្នឹងគឺថានៅវត្តព្រៃថ្មីនេះកណាមកវត្តព្រៃថ្មីស្មានព្រះអង្គបួសនៅហ្នឹងប៉ុន្តែព្រះអង្គទៅបួសនៅវត្តផ្សេងទេហើយបាននាំកូននាងមកនឹងវិញមូលហេតុអីគុណអឺមូលហេតុនោះគឺទីមួយវត្តព្រៃថ្មីហ្នឹងគឺអត់ទាន់មានព្រះវិហារអត់តាន់មានប្រវត្តិគឺអត់អាចបួសបានទេអត់អាចបួសបានព្រោះវិញសពថ្ងៃនេះគឺមកក្រោមការដឹកនាំរបស់ព្រះមេគុណខេតហើយនឹងតាមច្បាប់ទម្លាប់និងប្រពៃណីវិន័យគឺយើងត្រូវតែមានព្រះវិហារអត់អាចបួសលើសាលាឆាន់បានទេដោយសារតែព្រះវិហារគឺមានសីមាកណាកណាចឹងហើយវត្តយើងអត់មានព្រះវិហារចឹងហើយយើងមិនអាចបួសបានទេកណាខ្ញុំមិនណាចង់ឲ្យព្រះអង្គបញ្ជាក់អំពីសាមណេរនិងព្រះភិក្ខុតើសាមណេរយើងគិតពីអាយុមានដល់អាយុមានហើយពិខុយើងគិតអាយុមានដល់អាយុមានហើយលក្ខខណ្ឌខុសគ្នាមិនខ្លះគាត់សម្រាប់សាមណេរគឺយើងចាប់ពីវ័យដែលយើងអាចដឹងក្តីដែលអាចរាប់លេខពី1ដល់10ឬ1ក៏ពីតូចអាយុ2ឆ្នាំក៏ដោយឲ្យតែមាននិស័យជាប្រពុតចូលក្នុងសាសនាប្រពុតយើងអាចបំពុះបានហើយលក្ខខណ្ឌពីសាមណេរចាប់ពីអាយុយំពីបើយើងគិតពីរៀនពីមតីទៅណារៀនរហូតដល់អាយុ10អាយុ21កណា21ទៅគេហៅថាវិខុកណាបិញវិខុបានកណាអញ្ចឹងអាចយើងអាចចូលបិញឧបសម្បទាឡើងទៅជាព្រះវិខុកយ៉ាងនេះយើងធ្វើក្រាក្រងកឋិនឲ្យបានកណាអញ្ចឹងចំពោះលោកកូនទាំង5អង្គចាប់ពីពេលនេះតទៅគឺត្រូវគោរពប្រតិបត្តិវិន័យថ្មីបាទបាទលោកវិន័យថ្មីហ្នឹងមានអីខ្លះដែរគុណអឺមានជាច្រើនព្រះវិន័យច្រើនដូចជាការឆាន់ការរៀនការដើរយើងអត់ប្រព្រឹត្តទៅតាមក្មេងអ្នកស្រុកទេតាមានន័យថាអត់ដើរឆាន់ញញ៉ៃក៏អត់ទេ
ហើយស្រែកអីក៏អត់បានដែរហើយក៏ដើរលេងរញ៉េរញ៉ៃដូចគ្មានអ្នកស្រុកក៏មិនបានដែរគឺយើងទៅហើយគឺយើងត្រូវតែរៀនកណាបងពូទៅតែរៀនកណាឥឡូវវត្តព្រះអង្គកាលពីមុនមានលោកសរុប10អង្គឥឡូវនេះឡើងដល់15អង្គបង15អង្គព្រះអង្គតើព្រះអង្គនៅទទួលបើសិនជាមានកូននេះឬក៏មានអ្នកណាដែលចង់បួសទៀតព្រះអង្គទទួលទៀតទេសម្រាប់ស្មារតីទទួលលោកគ្រូទទួលមានអង្គទៀតរហូតគាត់អសមត្ថភាពក្នុងការចិញ្ចឹមកណាសម្រាប់ស្មារតីគឺឥឡូវបានបួសរួចរាល់ហើយបើតែបើមានក្មេងមកទៀតគឺស្មារតីទទួលទៀតចុះបើកណាបួសព្រះអង្គទទួលហើយទទួលហើយស្មារតីចេញផ្សាយពណ៌ទៀតកណាចាំគិតមើលសិនគាត់ណាបើឡើយកណាចង់សួរព្រះអង្គសីហាម្ដងព្រះអង្គសុខសบายទេសុខថ្ងៃនេះព្រះអង្គមិនដែរព្រះអង្គមានអារម្មណ៍មិនដែរថ្ងៃនេះសบายចិត្តសบายយ៉ាងម៉េចខ្លះរឿងបង5អង្គបុកអញ្ចឹងព្រះអង្គមានគិតទេថាព្រះអង្គ5អង្គបុកទៀតហ្នឹងគឺអាចនឹងមកប៉ណ្ណឹងបច្ច័យមួយព្រះអង្គហើយបងហើយព្រះអង្គមានសង្ឃឹមហ៎មានព្រះអង្គកើតអីហ្នឹងឈឺតែអេមិញហ្នឹងក៏ឃ្លៀវខ្លាដែរគុនចុះព្រះអង្គចង់ជាឡើងវិញហ៎ចង់អញ្ចឹងចាំព្រះអង្គឡងសភៈជួយបន្តិចបាទជួយបន្តិចបានអញ្ចឹងទេងុយសង្ឃឡើព្រះអង្គបានសិក្សារៀនសូត្រជាមួយនឹងលោកកូនទាំង4អង្គទាំង5អង្គទៀតទេប្រហែលខែកន្លងមកហ្នឹងបានចុះព្រះអង្គស្គាល់លោកកូនទាំងអស់ទេស្គាល់អញ្ចឹងព្រះអង្គអាចរាប់ឈ្មោះពនាមបានទេលោកបងរតនាលោកបងហៃបងចាឌីអស់លោកបងរតលោកបងចាឌីលោកបងអស់លោកបងហ្នឹងកូនអ្ហ៎បងយុ6ឆ្នាំបងហ្នឹងអូអញ្ចឹងសតាប់អាយុតិចជាងគេបងលោកកូនទាំងអស់អញ្ចឹងលោកកូននៅតែអាយុតិចជាងគេតើអាយុ5អូហើយលោកកូន5អង្គទៀតហ្នឹងរៀនចេះទេកូនចេះចេះជាងព្រះអង្គឬក៏ព្រះអង្គចេះជាងចេះជាងស្មារតីទេអញ្ចឹងបងរៀនដល់អវិជ្ជាបញ្ជាអូនេះយតិហើយនេះបរិសងបណ្ឌបាទនេះតាក់ទិដ្ឋយោឆ្លាត់នេះបរិសងដែរអូបសាព្រះអង្គក្នុងនាមថាព្រះអង្គបួសមុនអញ្ចឹងណាកូនណាតើព្រះអង្គមានការណែនាំយ៉ាងម៉េចខ្លះទៅកាន់ព្រះអង្គថ្មីថ្មីណែនាំថាកុំខូចកុំខូចអ្ហ៎បងកុំខូចកុំខូចនឹងម៉េចកុំខូចមានន័យថាតម្លៃគេអូចាប់ការការព្រះអង្គពោះព្រះអង្គវៃគេអ្ហ៎កុំខូចម៉េចខ្លះគុណទី1ឆាន់បានតែ2ពេលទេបងអត់អាចឆាន់បាន3ពេលទេបងទី2មិនទៀតទី2ពាក់បានតែបងស្ពោទេបងអើពាក់បានអត់អាចពាក់ខោបានទេបងទី3ទី3មិនទេគុណអញ្ចឹងតើព្រះអង្គឡងសភៈជួយណែនាំព្រះអង្គសីហាសិនអញ្ចឹងព្រះអង្គនៅទីនឹងសិនណាតិចទៀតកណាសួរព្រះអង្គមកជុំទៀតណាឥឡូវកណាទូសួរលោកកូនម្ដងចំមូលហេតុអីបានជាព្រះអង្គមកបួសព្រះអង្គមានដឹងទេគុណចាស់អដោយសារតែភាពតលតលក្រពក្រញោមនៅទេញោមនៅតែអសមត្ថភាពក្នុងការចិញ្ចឹមណាមួយខ្លួនក៏ចេញទៅធ្វើការឆ្ងាយអញ្ចឹងទៅអត់នឹងយុទ្ធភ្នាល់នៅទីណាអីទីណាអញ្ចឹងកណាព្រះអង្គកណាចាំច្បាស់ណាព្រះអង្គគឺថាពនាមចាន់ឌីមែនទេកូនចាស់ពោះបងងុយសាំងហ៎អត់បងងុយសាំងព្រះអង្គឡងសភៈមានវិធីសាស្ត្រធ្វើបាត់សាំងបងបញ្ជនម៉ានអី6ហើយមូលហេតុអីបានជាព្រះអង្គបួសចង់បួសមូលហេតុអីឃើញកូនសិហាចង់កូនសិហាបួសចង់បួសដែរឃើញលោកកូនសិហាបួសចង់បួសដែរអូបងបើនិយាយពីឆ្នាំអីព្រះអង្គកើតឆ្នាំអីឆ្នាំមន់ឆ្នាំមន់ហើយឥឡូវព្រះអង្គចេះធ្វើអីខ្លះហើយចេះសាពីទីយ៉ាសូត្រតិចមកគុន
ចឹងបងខំរៀនតទៀតណាបងម្ចាស់តើបងពនាមអីមូរិតកណាមូរិតរិតតកូលតកូលឈ្មោះប្រាចន្ទរិតបច្ចុប្បន្នម៉ាណហើយចន្ទ6ឆ្នាំបងកើតឆ្នាំអីឆ្នាំមួនឆ្នាំមួនដែរអូហើយមូលហេតុអីបានជាបងបួសឃើញកូនសាហាចង់បួសដែរឃើញលោកកូនសាហាបួសចង់បួសដែរហើយស្គាល់លោកកូនសាហាតាមរយៈអីគាត់តាមក្នុងទូរស័ព្ទអញ្ចឹងដល់ពេលមិនបាននៅជាមួយលោកកូនសាហាមួយរយៈហ្នឹងមិនដែរលោកកូនសាហាសុខចិត្តគឺកូនសាសុខចិត្តដល់លោកកូនសាហាធ្វើបាបព្រះអង្គដែរអត់អត់ទេបើធ្វើបាបប្រាប់កណ្ណាកូនណាចឹងណាលោកកូនចេះអីខ្លះហើយចេះអឺបរិសងបរិសងលោកកូនសូនបន្តិចមកបរិសងខាយោនិសោចៃវរាំងបរិសេវាមីយោទេវសៃតាសបរិគេតាយោណាសបរិគេតាយដាសាមកសវេតាតពសរិងសបសំពោសានាបរិគេតាយយោទេវហេរកបណាបរិចន្ទនថាងណាល្អណាស់គុណបងម្ចាស់បងពនាមអីថៃណាថៃថៃវាលឺតិចយ៉ាបងបញ្ជូនបានហើយ11មូលហេតុអីបានប្អូនបួសចង់បួសមូលហេតុអីមានមូលហេតុអីបានចង់ឆានតោះគោឯងឥឡូវប្អូនចេះអីខ្លះហើយចេះគៀថាស្គាល់កណាគៀថាគៀថាយៈថាយៈថាអូតិចទៀតចាំកណាអឺឲ្យប្អូនសួរទាំងអស់ម្ដងកូនណាកណាដើម្បីផ្ដួលប្អូនសេះហាដួលបានទេកណាដួលបានទេហេតុអីកូនមករៀនដល់ច្រើនហើយដួលបានណាហងអាយោចាំមើលតិចទៀតដឹងកូនណាបងព្រះនាមអីបងសុតនាហើយបងប៊ូហ្នឹងណាអឺអងមានអារម្មណ៍មិនដែរមានអងតិចភ័យតិចអងតិចភ័យតិចអររឿងអីភ័យរឿងអីកូនអឺបានប៊ូភ័យភ័យរឿងបច្ចាតកាពេលយ៉ាងไงកាន់មានអត់បានត្រូវហើយមូលហេតុដែលប្អូនបួសដើម្បីអីដើម្បីរត់លេងឬដើម្បីរៀនដើម្បីរៀនដើម្បីរៀន